សហព័ន្ធកីឡាបាល់ទាត់កម្ពុជា FFC បានចេញបញ្ជីឈ្មោះកីឡាករជម្រើសជាតិកម្ពុជា26នាក់ដើម្បីប្រមូលផ្តុំវឹកហាត់ត្រៀមការប្រកួតមិត្តភាពអន្តរជាតិពីប្រកួតជាមួយនឹងក្រុមហុងកុងនិងម៉ាកាវដើម្បីត្រៀមឈ្មោះទៅប្រកួតជម្រើសពានរង្វាន់បាល់ទាត់ពិភពលោក FIFA World Cup ឆ្នាំ2026ក្រុមជម្រើសជាតិកម្ពុជានឹងបើកការប្រមូលវឹកហាត់ដើម្បីត្រៀមខ្លួននៅក្នុងការប្រកួតមិត្តភាពអន្តរជាតិទាំងពីរប្រកួតនៅពហុកីឡាដ្ឋានជាតិអូឡាំពិកហើយត្រូវជួបជាមួយនឹងក្រុមហុងកុងនៅថ្ងៃទី7ខែកញ្ញានិងត្រូវជួបជាមួយនឹងម៉ាកាវនៅថ្ងៃទី11ខែកញ្ញាឆ្នាំ2023ជំនួបមិត្តភាពកម្ដៅសាច់ដុំជាមួយនឹងក្រុមទាំងពីរនេះដើម្បីត្រៀមប្រកួតជម្រើសនៃបាល់ទាត់ពិភពលោក FIFA World Cup ឆ្នាំ2026ជុំទី1ដោយក្រុមជម្រើសជាតិកម្ពុជាត្រូវជួបក្រុមជម្រើសជាតិប៉ាគីស្ថានចំនួន2ជើងក្នុងនោះជើងទី1នៅថ្ងៃទី12ខែតុលាឆ្នាំ2023នៅពហុកីឡាដ្ឋានជាតិអូឡាំពិកគណៈជើងទី2នឹងប្រកួតនៅថ្ងៃទី17ខែតុលាឆ្នាំ2023នៅប្រទេសប៉ាគីស្ថានក្រុមឈ្នះមួយក្រុមរវាងកម្ពុជានិងប៉ាគីស្ថាននឹងត្រូវបន្តឡើងទៅប្រកួតជុំទី2នៅក្នុងពូល G ជាមួយនឹង3ប្រទេសផ្សេងទៀតគឺក្រុម Saudi Arabia, Jordan និង Pakistan នេះគឺជាការជ្រើសរើសពីលោក Vilik Dalma គ្រូបង្គោលជនជាតិអាហ្សង់ទីននៃក្រុមជម្រើសជាតិកម្ពុជាបានកោះហៅកីឡាករ26រូបនៅក្នុងនោះមានកីឡាករមកពីក្លឹបព្រះខណ្ឌរិទ្ធស្វាយរៀងក្លឹបបឹងកេត Nagabal ភ្នំពេញក្រោនប្រៃវិញ FC និងក្លឹប Visakha បញ្ជាក់ផងដែរថាពានរង្វាន់បាល់ទាត់ពិភពលោកបានផ្លាស់ប្ដូរពី32ក្រុមបង្កើនដល់48ក្រុមសម្រាប់ឆ្នាំ2026ដោយជុំទី5ឬជុំប្រាច់ព្រាត់វគ្គ48ក្រុមចុងក្រោយនឹងធ្វើឡើងនៅសហម្ចាស់ផ្ទះសហរដ្ឋអាមេរិកកាណាដាមិចស៊ិចពីខែមិថុនាដល់ខែកក្កដាឆ្នាំ2026សម្រាប់ការប្រកួតជម្រើសជុំទី1នៅខាងលើនេះគឺជាការចាប់ឆ្នោតជ្រើសរើសនៅក្នុងតារាងចំណាត់ថ្នាក់ FIFA ទៀបជាងគេចំនួន20ប្រទេសត្រូវចាប់ដៃគូគ្នាប្រកួតនៅជុំទី1មុនគេដែលធ្វើឡើងពីជើងមានលក្ខណៈបដូរទឹកដីទៅវិញទៅមកនៅក្នុងដីនិងក្រៅដីដើម្បីស្វែងរកអ្នកឈ្នះទៅចូលរួមតាមពូលក្នុងជុំទី2ដែលចាប់ឆ្នោតរួចរាល់កាលពីចុងខែកក្កដាឆ្នាំ2023កន្លងទៅ